long tra ơi vui có mang chị ngắm tiếng như lông đang ăn hồi hồi chơi chơi ប្រជាជនខ្មែរនិយាយថាយួនទីទៀតឆ្លៀងពៀនទឹកដីខ្មែរយួនយកដឹកទឹកដីខ្មែរនោះគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រតិកម្មភ្លាមណាប្រតិកម្មភ្លាមគាត់ការពារយួនណាស់ណាគាត់ការពារយួនណាកាលណាបើសិនជាប្រជាជនយើងនិយាយប៉ះពាល់ដល់យួនគឺគាត់ប្រតិកម្មរហ័សជាទីបំផុត